សួស្តីបងប្អូនជាទីសមរាយហើយថ្ងៃនេះចង់បង្ហាញបងប្អូនពីការថែទាំសុខភាពស្បែកឲ្យកាន់តែមានភាពស្រស់ស្អាតរូបមន្តខ្ញុំយករូបមន្តពីរបងប្អូនហើយមាន aloe vera ហើយនឹងប្រេងដូងបងប្អូនហ្នឹងហើយនេះគឺជាសកម្មភាពក្នុងការថែទាំស្បែករបស់ខ្ញុំបាទហើយក៏បង្ហាញបងប្អូនដើម្បីឲ្យបងប្អូនទាំងគ្នាអាចយកចិត្តទុកដាក់ទៅលើសុខភាពស្បែកបងប្អូនឲ្យកាន់តែប្រសើរឡើងយើងអត់អាចប្រើប្រាស់ផលិតផលណាដែលយើងអត់ដឹងប្រភពហ្នឹងហើយមិនវាអត់ខុសអីទេបងប្អូនអាចដេញប្រើប្រាស់បានប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននេះគឺជារបស់ធម្មជាតិដែលយើងអាចដាំឬក៏ទិញនៅលើទីផ្សារបានហ្នឹងហើយព្រោះ aloe vera ហើយនឹងប្រេងដូងវាល្អសម្រាប់សុខភាពស្បែករបស់យើងម៉ាស្សាស្បែកមុខយើងថ្នមជុំវិញនៅរាងកាយរបស់យើងឲ្យកាន់តែភាពស្រស់បំព្រងឡើងយើងត្រូវចំណាយពេលក្នុងការថែទាំសុខភាពស្បែករបស់យើងរាល់ថ្ងៃអរគុណច្រើនបងប្អូន